បាទសូមគោរពជំរាបសួរដល់បងប្អូនបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន ABC ក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានប័ណ្ណពិសោធន៍ជាង20ឆ្នាំមកហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទប័ណ្ណពិសោធន៍រួមជាមួយចំណេះដឹងរួមជាមួយនឹងផលិតផល3មុខហ្នឹងគឺសំខាន់ណាស់3ផ្នែកហ្នឹងណាបាទក្នុងការដោះស្រាយសុខភាពឲ្យជោគជ័យគឺត្រូវតែមាន3ចំណុចនេះឯងប័ណ្ណពិសោធន៍ក៏ត្រូវមានចំណេះដឹងក៏ត្រូវមានឲ្យគ្រប់ហើយផលិតផលហ្នឹងក៏ត្រូវមានឲ្យគ្រប់គ្រាន់ទៀតឃើញទេក្រុមហ៊ុន ABC យើងមានទាំង3ប្រសិនបើបងប្អូនមានចំណាប់ចាប់អារម្មណ៍អាចតាក់ទងមកផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកោសមៈចម្ងាយ250ម៉ែត្រទូរស័ព្ទមាន3ប្រព័ន្ធគឺ012 98 1125 015 98 1125 088លេខ8 98 1125បាទបាទលេខនេះគឺមាន3ប្រព័ន្ធអាចតំណាក់តំណងលេខ1ណាក៏បានណាបាទហើយជាទូទៅក្រុមហ៊ុន ABC តែងតែផ្ដល់ចំណេះដឹងបាទពីព្រោះចំណេះដឹងនេះជាមូលដ្ឋានគ្រឹះសម្រាប់ឲ្យយើងជាតែកាលណាយើងខ្វះចំណេះដឹងនឹងមានការលំបាកអញ្ចឹងក្រុមហ៊ុនតែងតែធ្វើការផ្ដល់ចំណេះដឹងជានិច្ចកាលដើម្បីឲ្យបងប្អូនដែលមានបញ្ហាសុខភាពដែលគឺមានក៏ដោយមិនមានក៏ដោយដើម្បីចេះដឹងនឹងគឺថាដើម្បីជានឹងតើយើងចេះដឹងខ្លះដែរហើយបើអ្នកឈឺនឹងក៏កាន់តែត្រូវតែយល់ដែរណាយល់ហេតុផលយល់ពីជំងឺរបស់ខ្លួនដែលកើតនឹងនិយាយទៅត្រូវមានចំណេះដឹងអានឹងគឺឆាប់ជាតែបងបាទអញ្ចឹងក្រុមហ៊ុនផ្ដោតខ្លាំងណាស់ទៅលើចំណេះដឹងហ្នឹងបាទចំណេះដឹងហ្នឹងយើងធ្វើឡើងតាមរយៈប្រព័ន្ធ YouTube ដូច្នេះបងប្អូនអាចអញ្ជើញចូលមើល YouTube ណាវាយពាក្យថា EBC ពន្លឺសុខភាព EBC ហ្នឹងជាភាសាអង់គ្លេស EBC ជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពណាបាទអញ្ចឹងអាចអញ្ជើញចូលមើលទៅមានប្រធានបទច្រើនដែលខ្ញុំបានលើកពីរឿងជំងឺហ្នឹងបាទហើយបងប្អូនតាក់តាក់តងតាមរយៈប្រព័ន្ធ Facebook បើសិនត្រូវការគឺ Facebook ឈ្មោះប៉ាងលីហើអសលតាំងមួយទៀតឈ្មោះប៉ាងយឿនអសខ្មែរណាអញ្ចឹងយើងមើលនៅក្នុងហ្នឹងមានហើយហើយ page ចំណែក page ហ្នឹងគឺមាន3 page ទី1ឈ្មោះ EBC ពលឺសុខភាពដូច YouTube ដែរបាទ YouTubeEBC ពលឺសុខភាពចំណែក page ហ្នឹងក៏ EBC ពលឺសុខភាពបាទ EBC ហ្នឹងជាភាសាអង់គ្លេសហើយដកឃ្លាទៅស្រុកខ្មែរវិញពលឺសុខភាពណា complete ដកឃ្លាបាទហើយចំណែក page មួយទៀតឈ្មោះប៉ាងលីហើនៅអសរឡាតាំងហ្នឹងហើយ page មួយទៀតឈ្មោះប៉ាងលីហើ EBC បាទអញ្ចឹងមាន page 3មាន YouTube 1ហើយនឹង Facebook ហ្នឹងគឺមាន2ហើយទូរស័ព្ទ3ប្រព័ន្ធណាអាចតំណាក់តំណងប៉ះសិនបងប្អូនត្រូវការអីថ្ងៃនេះលើកពីប្រធានបទនេះតាមពិតលើកម្ដងរួចហើយប៉ុន្តែមិនបានលម្អិតថ្ងៃនេះលើកឲ្យបានលម្អិតបាទលើកឲ្យបានច្បាស់ជំងឺប្រមេះទឹកបាយណាជំងឺប្រមេះទឹកបាយជំងឺកាមរោគណាលើកមកសារហើយប៉ុន្តែមិនទាន់ឲ្យបានលម្អិតឥឡូវនឹងលើកឲ្យច្បាស់របស់បាទដើម្បីបងប្អូនយល់ថាតើជំងឺហ្នឹងវាមានលក្ខណៈយ៉ាងណាតើអ្វីជាជំងឺប្រមេះទឹកបាយបាទជំងឺប្រមេះទឹកបាយជំងឺរបៀបម៉េចណាហ្នឹងគេហៅថា STD ណាជំងឺ STD ហ្នឹងបាទជំងឺប្រមេះជាប្រភេទជំងឺរលាកបង្កឡើងដោយបាក់តេរីណាជ
ជាជំងឺរលាកណាស្ដាប់ឲ្យតន់ជំងឺប្រមេះហ្នឹងរលាកណារលាកហើយបកកឡើងដោយអីដោយបាក់តេរីបាក់តេរីហ្នឹងវាបកកការរលាកហ្នឹងឯងឃើញទេឆ្លងរយៈតាមការរំភេតបាទឆ្លងតាមការរំភេតអញ្ចឹងកាលណារំភេតងាយនឹងឆ្លងអាប្រមេះហ្នឹងណាដែលមិនមានការការពារនៅដូចជាប្រើស្រោមអនាម័យជាដើមបាទអញ្ចឹងរំភេតអត់ការពារណាបងបងប្អូនណាអត់ការពារហ្នឹងគឺមានន័យថាម៉េចមានន័យថាអត់ប្រើស្រោមណាអត់ប្រើស្រោមហ្នឹងគឺត្រូវឆ្លងហើយបើមិនដៃគូយើងមានជំងឺហ្នឹងគឺឆ្លងហើយជំងឺនេះកើតទាំងបរិសុទ្ធនិងនារីការរំភេតជាមួយដៃគូច្រើនប្រឈមមុខខ្លាំងណាបាទបើមិនបរិសុទ្ធក៏ដោយនារីក៏ដោយគាត់មានការប្រឈមគាត់មានដៃគូរំភេតហ្នឹងច្រើនណាពីម្នាក់ទៅម្នាក់ពីម្នាក់ទៅម្នាក់ណាគឺថាងាយហ៎ពីព្រោះយើងវាអត់ដឹងថាគេហ្នឹងគេមានជំងឺនឹងដែរឬយ៉ាងណាណាហើយយើងដឹងហើយថាដៃគូកាន់តែច្រើនកាន់តែប្រឈមហើយពេលខ្លះក៏បានប្រើស្រោមទៅពេលខ្លះក៏អត់ទៅអាហ្នឹងសិតតែរឿងហើយណាសិតតែរឿងហើយអញ្ចឹងមិនថារឿងប្រមេះទេជំងឺកាមរូបហើយនឹងជំងឺឆ្លងដោយដូចជាអេតអីជាដើមឡាក់ទៀតណាមានច្រើនតទៀតបើនិយាយដល់ខ្លីថាមិនមែនតែកាមរូបទេទេតែមែនប្រមេះទៅទេអញ្ចឹងហើយប្រយ័ត្នមែនទេបងបងប្អូនណាបាទហើយតែឆ្លងហើយវាមិនមែនស្រួលព្យាបាលឯណាជំងឺមួយមួយបើជំងឺកាមរោគឈឺអីវាមិនអីទេបើយើងអេតអីសេះរឿងណាបាទអញ្ចឹងនឹងយល់បងបងប្អូនយល់ទៅកុំឲ្យយើងចេះតែជួងកាលយើងសបាយមួយផ្លេតប៉ុន្តែដល់កើតទុកទុកឯងមួយជីវិតក៏មានដែរឃើញទេអានឹងជារឿងមួយដែលយើងគួរប្រយ័ត្នចឹងហើយបើថាការរួមភេទច្រើនហ្នឹងគឺដាច់ខាត់កុំភ្លេចឲ្យសោះការពារបាទការពារដោយប្រើស្រោមណាដាក់តាមខ្លួនអត់បានដែរហ្នឹងនឹងបើសិនជាយើងជាអ្នកដែលដើរលេងច្រើនណាមានន័យថាមានដៃគូរួមភេទច្រើនណាបាទអញ្ចឹងបងបងប្អូនយល់ហើយណាប្រមេះទឹកបាយហ្នឹងគឺជាប្រភេទជំងឺណារលាកបកកឡើងដោយបាក់តេរីឆ្លងតាកតាមការរួមភេទដែលមិនមានការការពារដូចជាប្រើស្រោមអនាម័យជាដើមបាទជំងឺនេះច្រើនកើតទៅលើបរោះនិងនារីការរំភេតជាមួយដៃគូច្រើនប្រឈមខ្លាំងបាទប្រឈមហ្នឹងបាទអញ្ចឹងនេះប្រមេះអញ្ចឹងបងបងប្អូនគេនេះដែលហៅថាប្រមេះទឹកបាយវាលាកបកឡើងដោយបាក់តេរីណាកាលណាបាក់តេរីចូលទៅនោះបកការរលាកនៅរលាកនៅលើប្រដាប់ភេទពង្គូលនោមផ្នែកនារីហ្នឹងរលាកនៅទ្វារមាសហ្នឹងឃើញទេគ្រប់តែមនុស្សតែកាលណាឆ្លងហើយរលាកអាហ្នឹងវាជាទូទៅអ្នកគិតមិនផុតទេអំពីការឆ្លងនឹងឯងតែកាលណាយើងអត់មានប្រើការពារស្រោមអីហ្នឹងគឺថាសិតតែរឿងដែលត្រូវភ័យខ្លាចហើយបងបងប្អូនណាជំងឺបាទតើរោគសញ្ញានឹងកើតឡើងពេលណាបន្ទាប់ពីឆ្លងមានសំណួរសួរថាបន្ទាប់ពីឆ្លងហើយហ្នឹងតើវាកើតឡើងក្នុងរយៈពេលប៉ុន្មានរោគសញ្ញាជំងឺប្រមេះជាញឹកញាប់តែងតែបង្ហាញក្នុងរយៈពេល2ទៅ5ថ្ងៃអាហ្នឹងជាញឹកញាប់ជាទូទៅប្រហែល100អញ្ចឹងវាសឹង 60% 60% 70% ដែលបង្ហាញតែឆ្លង2រយៈពេល2ទៅ5ថ្ងៃហ្នឹងគឺឲ្យសញ្ញាហើយអាហ្នឹងគេគិតជាទូទៅទេជារបាយការណ៍ទូទៅទេបាទប៉ុន្តែគាត់ថាវាមានអ្នកខ្លះអត់ទេអត់ឲ្យសញ្ញាក្នុងកំឡុងពេល5ថ្ងៃអីហ្នឹងរហូតដល់មួយអាទិត្យពីអាទិត្យរហូតដល់មួយខែក៏មានណែវាមានអញ្ចឹងណាបាទវាមានអញ្ចឹងដែរអញ្ចឹងគឺ
គាត់នៅថាការលើកយកមកបញ្ជាក់នេះគឺតាមរបាយការណ៍ជាទូទៅប៉ុន្តែមានអ្នកខ្លះក៏យូរទំមឲ្យសញ្ញាហ្នឹងបាទអញ្ចឹងរោគសញ្ញាជំងឺប្រមេះជាញឹកញាប់តែងតែបង្ហាញក្នុងរយៈពេល2ទៅ5ថ្ងៃប៉ុន្តែក៏មានមនុស្សប្រុសខ្លះណែបង្ហាញរហូតដល់មួយខែហើយមនុស្សខ្លះទៀតមិនបង្ហាញរោគសញ្ញាទេគេមិនបានដឹងថាគេឆ្លងទេហើយក៏គេមិនរោគការព្យាបាលដែរបាទអ្នកខ្លះអត់បង្ហាញទាំងបរោះក៏ដោយទាំងនារីក៏ដោយអត់បង្ហាញក៏មានដែរមានអ្នកអញ្ចឹងដែរណាប៉ុន្តែមនុស្សឆ្លងរួចហើយបាទដល់ពេលអញ្ចឹងទៅយើងអត់មានបានទៅរោដោះស្រាយអីព្រោះវាអត់ថ្ងៃរោគសញ្ញាមិនទៅទុកទេណាវានៅក្នុងហ្នឹងដល់ពេលថ្ងៃណាមួយបានវាផ្ទុះទៅទុកហើយហ្នឹងក៏មានដែរប៉ុន្តែបើយើងបានរួមភេទជាមួយអ្នកដែលកើតអាហ្នឹងគឺដឹងតែឆ្លងហើយនៅពេលដែលយើងមិនប្រើនោះបាទគាត់ថាវាអត់ឲ្យសញ្ញាណាអត់ឲ្យសញ្ញាអញ្ចឹងអាហ្នឹងក៏យើងត្រូវប្រយ័ត្នដែរអញ្ចឹងហើយបានថាពេលខ្លះអ្នកខ្លះឆ្លងហើយគាត់អត់ដឹងអត់ដឹងថាខ្លួនឆ្លងដល់ពេលអត់ដឹងថាខ្លួនឆ្លងអញ្ចឹងគាត់មានបានទៅព្យាបាលអីអត់ផងហើយដល់អញ្ចឹងគាត់តរួមភេទជាមួយអ្នកផ្សេងផ្សេងអីអញ្ចឹងទៅណាដល់អញ្ចឹងគាត់ចម្លងតគ្នាវល់ពេញទៅហ្នឹងបាទចម្លងតគ្នាព្រោះគាត់ដឹងថាខ្លួនគាត់ឆ្លងផងណែអាហ្នឹងវាមានអញ្ចឹងដែរករណីខ្លះហ្នឹងណាគាត់ថាជាទូទៅបង្ហាញហ្នឹងបើនិយាយពីចន្លោះពីចាប់ផ្ដើមឆ្លងហ្នឹងវាអត់ផុតពីមួយខែទេដែលបង្ហាញសញ្ញាឯងណាបាទគឺចន្លោះពី2ថ្ងៃទៅមួយខែហ្នឹងបើនិយាយចំក្នុងចន្លោះហ្នឹងគាត់នៅអ្នកខ្លះ5ថ្ងៃ5ថ្ងៃនោះច្រើនជាងគេអ្នកខ្លះដល់មួយទឹកអ្នកខ្លះដល់2ទឹកអ្នកខ្លះដល់មួយខែអញ្ចឹងទៅបាទអញ្ចឹងហ្នឹងក៏ជាចំណុចមួយដែលយើងគួរយល់បាទហ្នឹងយើងប្រយ័ត្នណាប្រយ័ត្នផុតទៅកាលណារួមភេទមិនប្រើស្រោមអនាម័យហ្នឹងគឺថាប្រឈមហើយអញ្ចឹងបងបងប្អូនទាំងអស់គួរស្វែងយល់ណាបើមិនអញ្ចឹងទេយើងប្រឈមហើយអញ្ចឹងក្នុងចំណុចខ្លះនេះមានរូបភាពជា 3D ហ្នឹងពន្យល់ខ្លះខ្លះដើម្បីឲ្យបងបងប្អូនបានច្បាស់ណាមិនមែនជារូបភាពពិតទេវាជា 3D បាទហើយបើយើងមិនដាក់ទេគឺថាយើងមិនយល់អញ្ចឹងខ្ញុំបាទក៏សូមដាក់ហើយអធិស្ឋានភិទូអីផងកែលោថាដាក់ទៅវាមានឃើញរូបច្បាស់ហើយយ៉ាងណាហ្នឹងក៏ចូលយើងសិក្សាពីជំងឺបើយើងមិនយល់អាហ្នឹងក៏មិនកើតដែរណាអញ្ចឹងកន្លែងខ្លះក៏ដាក់ហើយច្បាស់ចឹងទៅបើយើងយល់ថាអូវាចេះវាចេះអញ្ចឹងណាបាទអញ្ចឹងនឹងបញ្ជាក់ជូនប៉ុណ្្នឹងតកតងរឿងរូបភាពដាក់ហ្នឹងរោគសញ្ញាបង្ហាញជំងឺប្រមេះទឹកបាយណាហ្នឹងរោគសញ្ញាបង្ហាញយើងមើលឈឺចាប់ក្តៅក្រហាយក្នុងកំឡុងពេលនោមម្ដងណាអញ្ចឹងកាលណាឆ្លងហើយហើយចាប់ដើមបង្ហាញរោគសញ្ញាហ្នឹងគឺបែបហ្នឹងហើយបងបងប្រពន្ធណាឈឺចាប់ក្តៅក្រហាយក្នុងកំឡុងពេលនោមម្ដងបាទហ្នឹងគឺជាសញ្ញាមួយដែលយើងសង្កល់មើលខ្លួនឯងណាយើងក្នុងកំឡុងពេលប្រហែលថ្ងៃមុនហ្នឹងណាចាប់ពី2ទៅ1ខែមុនហ្នឹងតើមានរួមភេទជាមួយអ្នកណាដែលមិនបានប្រើស្រោមដែរទេណាហើយវាមានសញ្ញាអាហ្នឹងបើស្អីយើងបានអាហ្នឹងយើងប្រឈមណាប្រឈមហើយណាអញ្ចឹងបងប្អូនគួរតែយល់ណាជំរុញឲ្យនោមញឹកញាប់ទ្រាំមិនបានត្រូវតែនោមបាទអាហ្នឹងគឺអាលៀកប្រព័ន្ធផ្លូវនោមហ្នឹងបាទដល់អញ្ចឹងវានេះហើយវារុញឲ្យនោមរហូតរំបានតែត្រូវតែនោមញឹកបាទមានទឹកបាយហូរចេញពីប្រដាប់ភេទពណ៌សខាត់ឬក៏ពណ៌លឿងណែអានេះឲ្យច្បាស់ហ្មងតើកាលណាមានអញ្ចឹងហើយអានេះចូលហើយបាទដំបូងនេះបើសិននៅក្នុងករណីវាអញ្ចេះករណីវាត្រឹមក្តៅក្រហាយក្នុងកំឡុងពេលនោមអីហ្នឹង
អាហ្នឹងវាមិនទាន់ច្បាស់ 100% ទេគ្រាន់តែយើងសង្កល់ខ្លួនឯងទៅថាក្នុងកំឡុងពេលមួយខែមុនហ្នឹងតើមានទេមានការរួមភេទដោយលៀតដែរទេណាអត់មានប្រើស្រោមប្រើអីដែរទេមានដៃគូហ្នឹងឃើញទេបាទហើយតើកាលណាចូលមកអញ្ចឹងអាហ្នឹងវាដឹងតែ 100% ទេចូលប្រមេះទឹកបាយហ្នឹងទេបាទទឹកបាយហ្នឹងគឺបរោះហ្នឹងវាហៀតាមប្រដាប់ភេទមនុស្សប្រុសហ្នឹងមនុស្សស្រីក៏ចឹងដូចគ្នាបាទមនុស្សស្រីដូចគ្នាអញ្ចឹងគឺនឹងសញ្ញាវាបែបហ្នឹងបងប្អូនណាយើងមើលឃើញជាក់ស្ដែងហ្នឹងបាទហើយផ្នែកស្ត្រីទៀតពេលខ្លះមានរដូវច្រើនណាឬក៏ថាមានធ្លាក់ឈាមនៅចន្លោះពេលមានរដូវបាទនេះថាចន្លោះពេលដែលធម្មតារដូវតាប្រហែលថ្ងៃហ្នឹងវាអស់ហើយ4 5ថ្ងៃអីហ្នឹងអញ្ចឹងក្នុងចន្លោះមកមកពេលណាមកចន្លោះមកខែហ្នឹងក្នុងចន្លោះហ្នឹងគឺស្រាប់តែមានធ្លាក់ឈាមមកទៀតអាហ្នឹងគឺមានន័យថាវាអាចមានបញ្ហាលៀកហើយបាទអាលៀកហ្នឹងគឺវាអាចជាជំងឺប្រមេះជួនកាលមិនមែនជំងឺប្រមេះទេជួនកាលជំងឺអីផ្សេងក៏ចឹងដែរណាបងប្អូនណាបាទអាលៀកធ្ងន់ធ្ងរអាលៀកស្បូនអាលៀកជាំងស្បូនអាលៀកធួយមាសអីចឹងទៅអាលៀកមាត់ស្បូនអីចឹងទៅណាបើអាលៀកវាធ្ងន់ដល់បានវាធ្លាក់ឈាមហ្នឹងឯងបាទហ្នឹងក៏ជាសញ្ញាបញ្ជាក់ឲ្យដឹងដែរប៉ុន្តែមិនថាប្រមេះរហូតទេណាវាអាចជំងឺអាលៀកផ្សេងទៀតណាវាមានច្រើនជួនកាលវាជំងឺផ្សិតជំងឺអីចឹងទៅបាទរឿងច្រើនណាប៉ុន្តែគាត់ថាមួយនៅក្នុងចំណោមសញ្ញាទាំងអស់ហ្នឹងគឺដូចបានលើកឡើងអញ្ចឹងថាប្រមេះហ្នឹងឯងមានការឈឺចាប់ខ្លាំងក្នុងកំឡុងពេលរួមភេទបាទនឹងកាលណាកើតអាជំងឺហ្នឹងរួមភេទទៅឈឺពីព្រោះអាលៀករឿងអីដែលមិនឈឺណាបាទធម្មតារួមភេទមនុស្សប្រុសហ្នឹងគេដឹងហើយថាប្រដាប់ភេទរបស់ប្រុសហ្នឹងគឺបាន penetrate យ៉ា penetrate នេះភាសាអង់គ្លេសថាដាក់ចូលទៅប្រដាប់ភេទរបស់ស្ត្រីហ្នឹងហើយដល់អញ្ចឹងទៅវាមិនលៀកកកិតអាលៀកឈឺណាដោយសារវាលៀកខាងក្នុងហ្នឹងបាទអញ្ចឹងនឹងប្រយ័ត្នដែរអញ្ចឹងបាទប្រុសក៏ត្រូវយល់ដែរបងបងប្អូនណាប្រុសយើងក៏ត្រូវយល់ដែរជួនកាលគាត់អាលៀកហើយអាលៀកហ្នឹងដូចបានលើកឡើងអញ្ចឹងមិនចាំបាច់តែរឿងប្រមេះបានអាលៀកហ្នឹងទេជួនកាលអាលៀកជំងឺផ្សេងផ្សេងក៏វាបង្ហាញអញ្ចឹងដែរអញ្ចឹងយើងគួរតែយល់អំពីកលៈទេសៈនេះមិនចេះតែបខំខាងដៃគូជាគ្រួសារអីឬក៏អ្នកផ្សេងផ្សេងណាក៏ដោយមិនថាសម្ដៅតែគ្រួសារបខំការរួមភេទហ្នឹងក៏វាអត់ត្រូវដែរណាព្រោះធម្មតាតែមានការជិះចាក់វាជារឿងមួយមិនល្អទេសម្រាប់សុភមង្គលណាអញ្ចឹងបងបងប្អូនគួរយល់ចំណុចហ្នឹងដែរផ្នែកបរោះណាបាទធម្មតាជាធម្មជាតិរបស់មនុស្សប្រុសមនុស្សស្រីហ្នឹងរួមភេទហ្នឹងគឺជាការត្រេកត្រអាលហើយវាជាចំណងបាទវាតែងតែផ្ដល់សុភមង្គលទៅវិញទៅមកហ្នឹងប៉ុន្តែបើសិននៅក្នុងករណីមានករណីបែបហ្នឹងឡើងតែមានការជិះចាប់បានន័យថាវាមិនមានបញ្ហានៅខាងក្នុងហ្នឹងហើយមានបញ្ហាហើយអញ្ចឹងយើងមិនគួរបខំទេយើងត្រូវស្វែងរកដំណោះស្រាយស្វែងរកការព្យាបាលហ្នឹងខ្ញុំចង់ពន្យល់អញ្ចឹងណាបាទយើងយល់អញ្ចឹងទៅយើងវារស់នៅបានសេចក្តីសុខហើយបើយើងអត់យល់ចេះតែបខំតាមអ្វីដែលជាចំណងតណ្ហារបស់យើងអាហ្នឹងវាអត់ត្រូវដែរវាខុសហ่ะរហូតទៅដល់មានបញ្ហាជីវិតក្នុងគ្រួសារទៀតក៏មានអញ្ចឹងរកដំណោះស្រាយណាអានេះខ្ញុំបន្ថែមសាច់រឿងឲ្យបានច្បាស់សម្រាប់បងបងប្អូនហ្នឹងបាទឈឺចាប់ក្រោមពោះម្ដុំឬក៏ខាងលើថ្ងាសនោមបាទក្រោមពោះហ្នឹងម្ដុំឬក៏ខាងលើថ្ងាសនោមបាទឈឺងុំម្ដុំហ្នឹងណាបើមានអញ្ចឹងហើយយើងត្រូវក៏យល់ដែរហ្នឹងវាលេះហើយបានវាអញ្ចឹង
រមាស់ឈឺផ្សានៅនឹងរុនគូតបាទជួនកាលវាអាចនឹងមកដល់រុនគូតទៀតដល់រុនគូតហ្នឹងដោយសារវាមានបាក់តេរីទៅដល់ហ្នឹងវាលៀកបាទលៀកអញ្ចឹងវាទៅជារមាស់ខ្លះទៅឈឺផ្សាខ្លះទៅនៅរុនគូតហ្នឹងណាបាទមានធ្លាក់ឈាមឬក៏មានទឹកបាយហូរតាមរុនគូតបាទបើសិនប្រមេះខ្លះហ្នឹងវាអាចបាក់តេរីចូលដល់ហ្នឹងហើយការបាក់តេរីចូលដល់ហ្នឹងយើងដឹងហើយពេលខ្លះមនុស្សយើងចេះវានៅក្នុងអាហ្នឹងវានិយាយទៅវាវែងឆ្ងាយវាអាចនឹងកត្តាបាក់តេរីរត់ទៅដល់ហ្នឹងឬក៏កត្តាមួយទៀតកត្តារួមភេទតាមគូតណាអាការរួមភេទតាមរុនគូតហ្នឹងក៏ជាការមួយចម្លងមេរោគទៅដល់ហ្នឹងដែរបើសិនដៃគូនោះគាត់មានបាក់តេរីហ្នឹងឯងបាទគាត់មានអាជំងឺហ្នឹងណាដល់អញ្ចឹងវាអាចអាហ្នឹងអាចពីផ្លូវហ្នឹងអាចពីផ្លូវហ្នឹងគឺអាចដោយសាររួមភេទតាមរុនគូតណាអាចមួយទៀតអាចដោយសារតែបាក់តេរីវាហូរណាធម្មតាប្រព័ន្ធទ្វារធំទ្វារតូចហ្នឹងវានៅក្បែរក្បែរគ្នាណាអញ្ចឹងអាចប្រឈមឲ្យស្ត្រីប្រឈមច្រើនស្ត្រីប្រឈមច្រើនណាបើបរោះហ្នឹងក៏មិនថាអត់ប្រឈមទេប្រឈមដែរណាគ្រាន់ថាកណីវាតិចសម្រាប់បរោះបើស្ត្រីច្រើនណាបាទអញ្ចឹងមានធ្លាក់ឈាមឬក៏ទឹកបាយហូរតាមរកូតណាមូលហេតុនាំឲ្យកើតប្រមេះទឹកបាយឥឡូវយើងចូលទៅដល់មូលហេតុណានិយាយថាមូលហេតុប៉ុន្តែបងប្អូនដឹងហើយមូលហេតុអីណាយើងអាចយល់ហើយជំងឺប្រមេះបង្កឡើងដោយបាក់តេរីឈ្មោះបាទ Neisseria gonorrhea បាទ Neisseria gonorrhea ណាបាក់តេរីហ្នឹងឈ្មោះ Neisseria gonorrhea ឃើញទេអញ្ចឹងបានភាសាអង់គ្លេសហៅថា gonorrhea gonorrhea ហ្នឹងគឺជំងឺប្រមេះហ្នឹងអញ្ចឹងដល់បាក់តេរីនេះឈ្មោះ Neisseria gonorrhea ឃើញទេបាក់តេរីប្រមេះនេះឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតក្នុងកំឡុងពេលរំភេតដែលมันបានការពារណារួមទាំងរំភេតតាមមាត់បាទរំភេតតាមមាត់ណាក៏ឆ្លងណាអញ្ចឹងហើយបានអ្នកខ្លះគាត់មានបញ្ហាបំពង់កបញ្ហាមាត់គាត់ណាកើតមានជំងឺហ្នឹងវាទៅជាលៀកកពិញអាមីដាល់ជាដើមឡាក់ដោយសារអីដោយសារគាត់មានបាក់តេរីនៅក្នុងមាត់ហើយសំណួរសួរថាចុះមិនមានបាក់តេរីនៅក្នុងមាត់បាទបងបងប្អូនដឹងហើយជួនកាលវាមានការរួមភេទតាមមាត់ហ្នឹងតាមមាត់ដៃគូម្នាក់ទៀតគាត់មានជំងឺហ្នឹងអញ្ចឹងវាត្រូវចម្លងមកបាទត្រូវចម្លងមកហ្នឹងចាំបញ្យល់អញ្ចឹងណាហ្នឹងអោតាមរុនគូតដូចបានលើកឡើងមិញអញ្ចឹងអាហ្នឹងក៏ចម្លងណាហើយនឹងតាមផ្លូវភេទជាទូទៅហ្នឹងក៏ចម្លងណាអញ្ចឹងជំងឺនេះគឺវាអាចកើតគ្រប់កន្លែងនិយាយទៅណាបាក់តេរីហ្នឹងឲ្យតែវាទៅដល់ណាវាឆ្លងដល់ហ្នឹងហើយបង្កការលៀកហើយណាបាទអញ្ចឹងនឹងនាំឲ្យកើតជំងឺប្រមេះទឹកបាយហ្នឹងគឺថាដោយសារតែបាក់តេរីឈ្មោះ Neisseria gonorrhea ហ្នឹងហើយឆ្លងពីមនុស្សម្នាក់ទៅម្នាក់ហ្នឹងតាមរយៈការរួមភេទមានតាមមាត់តាមគូតាមផ្លូវភេទហ្នឹងឯងបាទបាទអញ្ចឹងនឹងសិតប្រឈមហើយកាលណាយើងបាទអត់ប្រយ័ត្នទេគឺប្រឈមហើយណាបាទប្រឈមកើតអាចជំងឺ gonorrhea ហ្នឹងបើដៃគូយើងមានណាបើដៃគូយើងវាអត់មានអត់អីទេមានអីធម្មតាតាមមាត់ហ្នឹងក៏វាមិនអីតាមអីក៏វាមិនអីប៉ុន្តែយើងនិយាយនេះនិយាយថាដៃគូហ្នឹងគាត់មានអាចជំងឺហ្នឹងទុកអាចជំងឺហ្នឹងតើជំងឺប្រមេះទឹកបាយអាចធ្ងន់ធ្ងរប៉ុណ្ណាចំពោះបរោះជំងឺប្រមេះទឹកបាយបង្កឲ្យរលាកណាពងស្វះ
ហើយអាចបន្តរលាកដល់ពងស្វះបន្តឧបករណ៍រលាកសរសៃពងស្វះហើយអាចបន្តរលាកដល់ពងស្វះបាទជំងឺប្រមេះហ្នឹងគឺមនុស្សប្រុសប្រឈមតែកើតអាប្រមេះហ្នឹងហើយដូចជាគិតមិនសូវបានទេបើព្យាបាលមិនបានត្រឹមត្រូវច្រើនទៅដល់អាលាកសរសៃពងស្វះហើមសរសៃពងស្វះហ្នឹងបាទអ្នកខ្លះបើសិនបាក់តេរីហ្នឹងវាចូលទៅដល់អាពងស្វះហ្នឹងទៀតហើមអាពងស្វះខាងក្នុងអាលាកពងស្វះខាងក្នុងហើមទៀតបាទប៉ុន្តែភាគច្រើនគឺហើមសរសៃប៉ុន្តែក៏មានករណីខ្លះដែរករណីខ្លះគឺបាក់តេរីវារត់ណាវាកាលណាវាមានហើយនៅប្រដាប់ភេទហ្នឹងអញ្ចឹងនៅក្នុងរវាងប្រដាប់ភេទហ្នឹងវាមានតយោបង្ហូរទឹកកាមហ្នឹងសរសៃតយោបង្ហូរទឹកកាមអញ្ចឹងវាជ្រៀតចូលតាមហ្នឹងណាជ្រៀតចូលតាមហ្នឹងរត់ទៅកាន់កាន់សរសៃបង្ហូរហ្នឹងវាបង្កការរលាកហើយបើរត់ទៅកាន់ស៊ីទីជំរៅទៅដល់ពងស្វះទៀតតែហ្នឹងវាកាន់រលាកពងស្វះហ្នឹងទៀតហើយបាទអញ្ចឹងនឹងរឿងបរោះហ្នឹងគឺចឹងឯងណាដែលប្រឈមខ្លាំងជាងគេហ្នឹងជំងឺអាលៀកពងស្វះឬក៏អាលៀកសរសៃពងស្វះយើងហៅថា epididymitis ហ្នឹង epididymitis ហ្នឹងគឺជាជំងឺប្រភេទហ្នឹងឯងណាច្រើនសម្បូរណាខ្ញុំបានព្យាបាលជំងឺហ្នឹងច្រើនណាអញ្ចឹងចំពោះបរោះជំងឺប្រភេទអាចបង្កការរលាកសរសៃពងស្វះហើយអាចបន្តរលាកដល់ពងស្វះក្នុងករណីកម្រអាចនាំឲ្យអត់កូនបាទបើសិននៅក្នុងករណីវាវាយបហាខូចពងស្វះអត់កូនណាហ្នឹងវាក្នុងករណីខ្លះហ្នឹងព្រោះវាប៉ះពាល់ទៅដល់អាពងស្វះយើងហ្នឹងហើយពងស្វះហ្នឹងជាកន្លែងផលិតកម្មហ្នឹងបាទហើយដល់ពេលវាលាកវាមានអីផលិតតទៀតវាមិនខូចនេះវាមិនខូចអញ្ចឹងអត់មានកូនអាចអត់កូនបានបាក់តេរីប្រមេះក៏អាចវាយប្រហារទៅលើស្លាក់នាំឲ្យឈឺស្លាក់ខូចស្លាក់ផងដែរបើជំងឺនេះទុកមិនបានព្យាបាលឬក៏ព្យាបាលមិនត្រូវបាទបើបសិនបាក់តេរីនឹងវាជ្រៀតទៅដល់ស្លាក់វាវាយប្រហារស្លាក់ហ្នឹងខូចស្លាក់ទៀតទៅអានឹងអញ្ចឹងបានថាអ្នកជំងឺប្រមេះភាគច្រើនហ្នឹងឈឺស្លាក់ទៀតឈឺក្នុងឆ្អឹងឈឺស្លាក់ទៀតនឹងក្នុងករណីខ្លះគាត់ព្យាបាលវាអត់ត្រូវហើយរយៈពេលអ្នកខ្លះកាន់ខែកាន់ឆ្នាំអ្នកខ្លះ2-3ឆ្នាំក៏មានដែររោគសញ្ញាប្រកបក្នុងខ្លួនហ្នឹងហើយបានវាយប្រហារមកលើស្លាក់ទៀតក៏មានបាទអញ្ចឹងនឹងចម្លើយណាចំពោះបរោះបាទអញ្ចឹងបរោះយើងអញ្ចឹងឃើញទេបាទអាចអាលាកសរសៃពងស្វះទៀតមនុស្សប្រុសណានេះសរសៃពងស្វះណាឃើញទេបាទអាលាកសរសៃពងស្វះទៀតហ្នឹងអញ្ចឹងហើយមិនអាលាកសរសៃពងស្វះទេអ្នកខ្លះអាលាកទៅដល់ពងស្វះហ្នឹងទៀតតម្រង់ហើយសរសៃពងស្វះវែងតភ្ជាប់ទៅផ្នែកខាងលើហ្នឹងវែងបាទហ្នឹងគឺចូលមិនតិចម៉ែត្រទេវែងណាអញ្ចឹងអាលាកអាហ្នឹងភាគច្រើនអាលាកអាហ្នឹងអាសាឃើញអាសាញឹកញាប់បំផុតបាទអីហ្នឹងព្យាបាលទាំងអស់នៅខាង EBC ព្យាបាលទាំងអស់អាចជំនះតម្រងបើបងប្អូនមានជំងឺចង្កឹតហើយបើមានជំងឺប្រមេះអីនេះត្រូវព្យាបាលជាដាច់ទៅហ្មងបាទកុំឲ្យឆ្លងទៅអ្នកដទៃហើយបើរួមភេទអីហ្នឹងយើងការពារដោយប្រើស្រោមអីចឹងទៅកុំឲ្យឆ្លងទៅគេហើយប្រយ័ត្នគេឆ្លងមកយើងអាហ្នឹងក៏ចឹងដែរចឹងការពារទៅតើជំងឺប្រមេះទឹកបាយធ្ងន់ធ្ងរប៉ុណ្ណាចំពោះស្ត្រីនិយាយពីស្ត្រីវិញចំពោះស្ត្រីទុកមិនបានជាបាលឬជាបាលមិនជាបាក់តេរីអាចជ្រៀតចូលទៅដល់ស្បូនឃើញទេនិងបំពុងដៃស្បូនបាទបង្កឲ្យរលាកអាងត្រគាកមានការឈឺចុកចាប់បាទអានឹងវាអាចចូលទៅដល់ស្បូនណាចូលដល់ស្បូនចូលទៅដល់បំពុងដៃស្បូនទៀតណា
ចឹងបកលាកឈឺចុកចាប់អាងតិកាអញ្ចឹងទៅជំងឺនេះអាចបង្កឲ្យអត់កូនឬក៏មានកូនក្រៅស្បូនណាដែលជាការគំរាមកំហែងជីវិតទាំងម្ដាយទាំងកូនក្នុងកំឡុងពេលសម្រាលបាទពេលខ្លះវាលាកដល់កាលណាវាចូលទៅដល់ដៃស្បូនដៃស្បូនវាអាចលាកដៃស្បូនអញ្ចឹងធ្វើឲ្យខូចទ្រង់ទ្រាយដៃស្បូនដល់ពេលកាលណាខូចទ្រង់ទ្រាយដៃស្បូនអញ្ចឹងទៅគឺពេលខ្លះមេជីវិតរបស់បរោះវាទៅបកកំណើតប្រសពគ្នាជាមួយមេជីវិតញីបាទនៅនឹងដៃស្បូនហ្នឹងអញ្ចឹងវាទៅជាកោកំណើតនៅកន្លែងហ្នឹងក៏មានដែរដោយសារវាអត់ជួយស្រួលនៅក្នុងការមកស្បូននេះបាទជួនកាលវានៅស្អិតជាប់អាដៃស្បូនទៅកោកំណើតក្នុងកន្លែងដៃស្បូនអាហ្នឹងគឺជាទូទៅអាចទៅអញ្ចឹងហ្នឹងហៅថាកូនក្រៅស្បូនហើយធម្មតាជាទូទៅកោកំណើតនៅនឹងស្បូនបាទតែកាលណាយើងមានជំងឺអាលៀកហ្នឹងអាចកូនក្រៅស្បូនហើយកូនក្រៅស្បូននៅកំបានអាហ្នឹងនិយាយចំទៅគឺมันអាចទុកកើតទេបាទវាអាចបញ្ហាជីវិតម្ដាយទៀតបាទអញ្ចឹងនឹងយល់បងបងប្អូនណាបាទមានន័យថាចំពោះស្ត្រីបើអាចបើមិនព្យាបាលទេឬក៏បើព្យាបាលដែរបើអត់ជាអាហ្នឹងអាចបាក់តេរីនឹងអាចជ្រៀតចូលដល់ស្បូនហើយដៃស្បូនបង្កការលៀកឈឺចាប់អីចឹងទៅហើយអាចឲ្យនាំឲ្យអត់កូនបាទឬក៏មានកូនក្រៅស្បូនដែលជាការគំរាមកំហែងជីវិតទាំងម្ដាយទាំងកូនណាបាទនេះបកកំណើតនៅក្រៅស្បូនហ្នឹងគេនេះអានេះស្បូននេះនេះតួធំនេះតួស្បូននេះអានេះដៃស្បូននេះនេះបំពង់ដៃស្បូននេះគេហៅFallopian នេះ Fallopian នេះឃើញទេបាទអញ្ចឹងកកំណើតនៅទៅហ្នឹងវាអត់មកទៅនេះណាអញ្ចឹងក៏នៅម្បានដែរអាហ្នឹងក៏ជាបញ្ហាដែរវាអាចធ្លាក់ឈាមធ្លាក់អីរឿងច្រើនណាបាទហើយអាចគំរាមកំហែងជីវិតអាហ្នឹងបានទេអញ្ចឹងចង់ពន្យល់ជូនបងប្អូនប្រជាពលរដ្ឋជ្រាបអញ្ចឹងណាបាទតើជំងឺប្រមេះទឹកបាយអាចឆ្លងដល់កូនដែរទេណាអញ្ចឹងចំពោះប្រមេះទឹកបាយឆ្លងទេអាហ្នឹងឆ្លងតាស្ត្រីមានផ្ទៃពោះអាចចម្លងជំងឺប្រមេះដល់ទារកបាននៅពេលដែលរឿងនេះកើតឡើងទារកអាចកើតជំងឺរលាកផ្លូវដង្ហើមផ្នែកខាងលើរលាកពង្គូលនោមរលាកស្បូនរលាកស្បែកក្បាលរលាកសន្លាក់រលាកគូក្បាលរលាកប្រព័ន្ធប្រសាទកដាលនិងរលាកភ្នែកផងដែរបាទឧបមាថាលើស្ត្រីហ្នឹងគាត់មានផ្ទៃពោះគាត់មានផ្ទៃពោះហ្នឹងគឺគាត់មានផ្ទៃពោះកូនត្រូវឆ្លងមកឆ្លងទលីប៉ុន្តែចៃដន្យស្រាប់តែពេលខ្លះគាត់មានជំងឺប្រមេះហ្នឹងអញ្ចឹងពេលដែលកូនកើតមកហ្នឹងបាទពេលកូនកើតមកហ្នឹងអាចឆ្លងឬក៏កូនយើងមានផ្ទៃពោះហើយប៉ុន្តែចៃដន្យស្រាប់តែមានការរួមភេទអីទៀតចឹងទៅអាចឆ្លងពីប្តីហ្នឹងបាទអាចឆ្លងពីប្តីហ្នឹងដែរហើយអញ្ចឹងបាក់តេរីហ្នឹងអាចនឹងបង្កបញ្ហាដែលឆ្លងទៅដល់កូនដល់ទារកហ្នឹងណាហើយតើការណាឆ្លងទៅដល់ទារកដល់កូនហ្នឹងគឺច្រើនប៉ះពាល់ដល់ផ្លូវដង្ហើមដល់ពង្គូលនោមដល់ស្បូនបើសិនកូនស្រីណាបាទរលាកក្បាលស្បែកហ្នឹងរលាកសន្លាក់គូក្បាលអីសពបែបយ៉ាងបាទសពបែបយ៉ាងរលាកភ្នែករលាកអីចឹងទៅអាហ្នឹងក៏កើតមានអញ្ចឹងបានកូនកូនង៉ែតថាកើតមកមានអាជំងឺប្រមេះហ្នឹងឬក៏មានអាជំងឺរលាកហ្នឹងដោយសារអីដោយសារម្ដាយហ្នឹងគាត់មានអាជំងឺរលាកហ្នឹងអញ្ចឹងឆ្លងមកកូនហ្នឹងឯងពេលកើតហ្នឹងឯងបាទអ្នកអាចអញ្ចឹងគេទេអាចអញ្ចឹងបាទហ្នឹងចូលកម្រិតធ្ងន់ធ្ងរហ្នឹងសេះរលាកហ្នឹងគេទេ
ពេញទាំងអស់ហ្នឹងបាទអញ្ចឹងហ្នឹងក៏ប្រយ័ត្នប្រយែងដែរណាអញ្ចឹងគួរបងបងប្អូនបងប្អូនប្រយ័ត្នបំផុតជាពិសេសអ្នកមានដៃគូច្រើនហ្នឹងគឺថាដាច់ខាត់ទៅតែមានការការពារតើមានរោគជំងឺប្រមេះរៀលដាល់ដល់កន្លែងណាខ្លះបាទបើនិយាយថាជំងឺប្រមេះហ្នឹងកើតនៅតាណាខ្លះបាក់តេរីប្រមេះអាចវាយប្រហារទៅលើបង្ហូរនោមរន្ធគូតប្រព័ន្ធបន្តពូជរបស់ស្ត្រីមាត់បំពង់កភ្នែកប្រមេះគឺជាជំងឺឆ្លងទូទៅបំផុតក្នុងកំឡុងពេលរំភេតតាមប្រដាប់ភេទតាមមាត់និងតាមរន្ធគូតកូនង៉ែតឆ្លងអាចឆ្លងក្នុងកំឡុងពេលឆ្លងទន្លេឃើញទេកូនង៉ែតមិញហ្នឹងណាអាចឆ្លងក្នុងកំឡុងពេលឆ្លងទន្លេបាទអឺអញ្ចឹងហើយជាទូទៅជំងឺប្រមេះនេះបើនិយាយអញ្ចឹងឆ្លងគ្រប់កន្លែងណាអឺឲ្យតែបាក់តេរីវាចូលដល់ណាគឺឆ្លងទៅហ្នឹងហើយអញ្ចឹងដូចជានៅពង្គួរនោមហ្នឹងក៏ទៅឆ្លងដែរព្រោះហ្នឹងវាកន្លែងបាក់តេរីដែលប្រសពហើយរុនគូតហ្នឹងក៏អញ្ចឹងប្រព័ន្ធបន្តពូជរបស់ស្ត្រីមាត់បំពង់កភ្នែកអីហ្នឹងសិតតែត្រូវឆ្លងហើយណាបាទជួនកាលចេះទៀតជួនកាលយើងថាហេតុអីបានមនុស្សចាស់អាចឆ្លងទៅដល់ភ្នែកព្រោះពេលខ្លះយើងជាប់ដោយបាក់តេរីដោយសារការអនាម័យពីនេះធម្មតាយើងបាត់ជើងបាត់ដៃអីលៀងអីចឹងទៅណាឬក៏ប៉ះពាល់បាក់តេរីនៅនឹងប្រដាប់ភេទអីចឹងទៅយកមកញីភ្នែកគេហៅណាយកមកកាន់ភ្នែកញីភ្នែកអីចឹងទៅអាហ្នឹងក៏អាចនឹងបាក់តេរីហ្នឹងមកកាន់ភ្នែកហើយបង្កការរលាកភ្នែកនឹងបណ្ដោយហ្នឹងក៏មានដែរណាអាហ្នឹងអាចចឹងទៀតចឹងវាមានកត្តាច្រើនណានិយាយទៅបាក់តេរីឆ្លងចឹងបាទអញ្ចឹងនឹងបងបងប្អូនណាអាចយល់បានហើយសំណួរសួរតើតើមេរោគជំងឺប្រមេះនេះរាលដាលដល់កន្លែងណាខ្លះហ្នឹងគឺថាគប់កន្លែងហ្នឹងឯងអាចបើយើងមិនយល់វាណាជួនកាលវាអាចឆ្លងគប់កន្លែងហ្នឹងបើយើងមិនយល់អញ្ចឹងបានថាបងបងប្អូនគួរតែយល់ទៅវាប្រសើរជាងដើម្បីយើងការពារផងណាការពារកុំឲ្យឆ្លងទៅកន្លែងផ្សេងផ្សេងហ្នឹងនឹងចង់ពន្យល់បែបហ្នឹងបាទបាទព្រោះអាបាក់តេរីហ្នឹងវាជាប់មកដៃយើងណាជាប់មកអ្វីដែលយើងកាន់ហ្នឹងបាទឥឡូវចូលទៅដល់របៀបព្យាបាលឥឡូវចូលដល់របៀបព្យាបាលថាតើយើងត្រូវព្យាបាលរបៀបម៉េចជំងឺប្រមេះទឹកបាយនេះរបៀបព្យាបាលមិនពិបាកទេបងបងប្អូនណាបើតែយើងនិយាយមិនពិបាកហ្នឹងដោយសារតែអីដោយសារយើងមានគ្រប់គ្រាន់បាទអាហ្នឹងមិនពិបាកតែបើអត់មានគ្រប់គ្រាន់ទេពិបាកដែរហ្នឹងបាទអ្នកដែលអត់មានគ្រប់ពិបាកព្យាបាលដែរអញ្ចឹងគឺចង់បញ្ជាក់ជូនបងបងប្អូនថាមិនពិបាកទេប៉ុន្តែមិនពិបាកហ្នឹងយ៉ាងម៉េចបាទការព្យាបាលគោលការណ៍ត្រូវមាន2ចំណុចដាច់ខាតมันអាចប្រើតែមួយចំណុចទេត្រូវតែមាន2ចំណុចអាហ្នឹងដើម្បីព្យាបាលឲ្យសុវត្ថិភាពបំផុតហើយនឹងជានីណាជាដាច់ទី1ត្រូវព្យាបាលដោយប្រើថ្នាំអង់ទីវីតិកបាទពពួកថ្នាំពេទ្យហ្នឹងត្រូវប្រើហើយហេតុអីបានយើងត្រូវប្រើមូលហេតុដែលត្រូវប្រើដោយសារតែវាជាបាក់តេរីដែលរាងកាយយើងអត់អាចសម្លាប់វាបានទេបាទកាលណារាងកាយយើងអត់អាចសម្លាប់បានហើយគឺយើងដាច់ខាតត្រូវទៅរកឱសថហើយព្រោះវាមានមេរោគខ្លះប្រព័ន្ធការពារយើងទប់ទល់ឈ្នះវាបាទប្រព័ន្ធការពារយើងទប់ទល់ឈ្នះវាអញ្ចឹងយើងមិនចាំបាច់ប្រើឱសថក៏បានប៉ុន្តែមេរោគខ្លះគឺអត់ឈ្នះទេដូចជាមេរោគនឹងជាដើមអញ្ចឹងហ่ะកាមរោគជាដើមអញ្ចឹងអញ្ចឹងដាច់ខាតទៅពឹងទៅលើពពួកឱសថព្រោះឱសថហ្នឹងគេផលិតមកដើម្បីផលិតមានរូបមន្តគ្រឿងផ្សំ
រូបមន្តរបស់គេហ្នឹងគឺចងក្រងមកពិសោធន៍ដើម្បីសម្លាប់អាពពួកដែលមេរោគបំបេះក្នុងឯងតែអញ្ចឹងយើងដាច់ខាត់ត្រូវតែប្រើសត្វហ្នឹងដើម្បីសម្លាប់វាប៉ុន្តែសំរួលសួរថាចុះបើយើងប្រើសត្វដើម្បីសម្លាប់វាហើយយើងចាំបាច់ប្រើឲ្យទៀតបានទេជាទូទៅចេះយើងត្រូវយល់ថាកាលណាបកពួកបាក់តេរីបកការរលាកហើយវារលាកអីរលាកចូលមកអញ្ចឹងអាកន្លែងដែលរលាកហ្នឹងវារលាករួចស្រេចហើយពេលដែលយើងសម្លាប់វាសម្លាប់បាក់តេរីវាងាប់វាឈប់បកការរលាកថ្មីថ្មីប៉ុន្តែអាការរលាកចាស់ហ្នឹងវានៅអាការរលាកចាស់ហ្នឹងវាមិនទាន់បាត់ឯណាវានៅឡើយហ្នឹងអញ្ចឹងបាក់តេរីវាងាប់វាលែងបកការរលាកតទៅមុខទៀតតែអាចាស់ដែលវាបានរលាកប្រហែលថ្ងៃប្រហែលខែប្រហែលឆ្នាំមកហើយវានៅតែរលាកអញ្ចឹងហើយការរលាកហ្នឹងវាពឹងទៅលើរាងកាយយើងជាអ្នកផ្សះប៉ុន្តែបើសិនរាងកាយយើងវាមានកម្លាំងផ្សះអត់ប្រកែអាហ្នឹងក៏អត់ងាយជាដែរបាទអត់ងាយជាអញ្ចឹងអាហ្នឹងជំងឺរលាកហ្នឹងគឺបែបហ្នឹងជាទូទៅមិនថារលាកដោយប្រមេះមេរោគប្រមេះឬក៏ដោយមេរោគអីផ្សេងដូចគ្នាអញ្ចឹងគឺវាពឹងទៅលើការផ្សះពីរាងកាយយើងសុខស្អាតបាទអញ្ចឹងទី2យើងត្រូវតែប្រើផលិតផលធម្មជាតិដើម្បីផ្សះឃើញទេគោលការណ៍ពីរនេះឯងដែលជាគោលការណ៍ចាំបាច់ត្រូវធ្វើมันអាចប្រើតាមគោលការណ៍ខាងលើទេណាបើមិនចឹងឯងមិនងាយជាទេឬក៏មិនជាតែម្ដងក៏អាចថាបានដែរបាទទី1គឺប្រើថ្នាំអង់ទីវីតិកដើម្បីសម្លាប់បាក់តេរីបាទដូចបានលើកឡើងប៉ុន្តែប្រើថ្នាំសម្លាប់បាក់តេរីហ្នឹងគឺប្រើហើយបាក់តេរីវាស្លាប់ហើយតែកាលណាប្រើទៅក៏ប៉ុន្តែអាការរលាកកន្លងមកដែលយើងមិនទាន់បានប្រើពីមុនមកនោះវាអាច5ថ្ងៃវាអាច10ថ្ងៃវាអាច1ខែវាអាច2 3ខែ4 5ខែណាកម្រិតនៃការរលាកនឹងអត់ជាទៅវិញទេបាទផ្ទៃបិទតមេរោគវាស្លាប់មេរោគវាស្លាប់មានន័យថាវាអត់បកការរលាកទៅមុខទៀតណាអត់បកការរលាកទៅមុខទៀតណាប៉ុន្តែអាការដែលរលាកហើយនេះណាគឺពឹងទៅលើការផ្សះពីកម្លាំងកាយរបស់យើងព្រោះមនុស្សយើងមានប្រព័ន្ធការពារបង្កើតកម្លាំងផ្សះខ្លាំងដើម្បីជាណាដូច្នេះបើយើងមិនស្វែងរកការព្យាបាលដោយប្រើពពួកផលិតផលបង្កើនកម្លាំងផ្សះពីធម្មជាតិរបស់រាងកាយទេយើងវាអត់ងាយជាឬក៏វាមិនជានឹងឯងវានៅតែនឹងបាទនៅរាមណារាំរៃធ្វើការងារមិនកើតឈឺចាប់អីលហូហែលហូនឹងឯងវាអត់ដាច់ខ្មែរយើងថាជាមិនដាច់ពាក្យថាមិនដាច់ហ្នឹងគឺអញ្ចឹងឯងណាគឺមានន័យអញ្ចឹងគឺមកពីកម្លាំងផ្សះហ្នឹងវាអត់មានដូច្នេះបានយើងត្រូវពឹងផ្អែកទៅលើផលិតផលបាទពឹងផ្អែកទៅលើផលិតផលអាហារបំពន់ពួកអាហារបំពន់បំពន់ហ្នឹងគឺកុំយល់ច្រឡំថាចេះតែបំពន់ឲ្យឆ្លោះឲ្យថ្លាឲ្យធំឲ្យធាត់បើសិនតែក្នុងនេះយើងបំពន់ឲ្យឆ្លោះឲ្យថ្លាឲ្យធំធាត់ហូបទៅច្រើននោះវាឆ្លោះឲ្យថ្លាបាត់ហើយវាធំវាធាត់បានហើយបើថាបាយមួយថ្ងៃ3ពេលដាក់ឲ្យ5ពេលមើលមួយថ្ងៃហូបមួយចានដាក់ឲ្យ3ចានមើលឲ្យតឹងតឹងពោះមើលហេតុនីតាមួយឆ្នាំអីឡើងគីឡូបាត់ហើយបាទអញ្ចឹងអាហារបំពន់ហ្នឹងមិនមែនសំដៅទៅលើផឹកឲ្យបំពន់រាងកាយនឹងធំធាត់ទេគឺផឹកដើម្បីបង្កើនកម្លាំងផ្សះរបស់រាងកាយណាអាហ្នឹងឲ្យយល់ច្បាស់អញ្ចឹងបាទប៉ុន្តែមានមនុស្សច្រើនអត់យល់ណាអត់យល់ហ៎អញ្ចឹងដូចអាលៀកអញ្ចឹងអាលៀកហ្នឹងបើយើងមិនប្រើទេយើងពឹងទៅលើកម្លាំងផ្សះរបស់រាងកាយ
វាយឺតព្រោះរាងកាយយើងពឹងលើអាហារហើយអាហារអីខ្លះមានអាហារណាខ្លះដែលជួយបង្កើនកម្លាំងសាច់រាល់ថ្ងៃហ្នឹងវាអត់មានយើងហូបធម្មតាហ្នឹងតែអញ្ចឹងវាមិនងាយទេណាមិនងាយដូច្នេះតើតែយើងបង្កើនកម្លាំងសាច់ហ្នឹងឲ្យខ្លាំងជាមួយនឹងផលិតផលជាអាហារបំពន់ជាអាហារបំពន់ហ្នឹងបាទប៉ុន្តែអាហារបំពន់មានច្រើនប្រភេទច្រើនមុខច្រើនម៉ាកអញ្ចឹងណាតែគ្រាន់ខ្ញុំបញ្យល់នេះជាទូទៅចឹងតែហេតុអ្វីចាំបាច់ប្រើផលិតផលអាហារបំពន់ចូលចាំថាការរលាកផ្សេងផ្សេងកើតនៅលើរាងកាយរបស់យើងគឺត្រូវបានផ្សះដោយកម្លាំងផ្សះពីធម្មជាតិរបស់រាងកាយបើកម្លាំងផ្សះរបស់រាងកាយធ្លាក់ចុះហើយធ្លាក់ចុះខ្សោយហើយការផ្សះឬការជាសះស្បើយមានការយឺតយ៉ាវឬក៏មិនអាចជាបានទេឃើញទេដូច្នេះបើយើងត្រូវប្រើពួកផលិតផលហ្នឹងចំណែកឱសថគឺជាអ្នកសម្លាប់មេរោគដើម្បីកុំឲ្យបង្កការរលាកបន្ថែមឃើញទេអញ្ចឹងយើងប្រើផលិតផលនេះ5មុខនេះចាំបាច់ណាបើអាចណាបងប្អូនណាបើអាច5មុខហ្នឹងតែបើថាខ្វះលទ្ធភាពយើងអាចបន្ថយខ្លះមកវិញតែបើគ្រប់គ្រាន់ហ្មងអាហ្នឹងអូខេហើយប្រើទៅវៃឆ្នាំហ្នឹងណាឆ្នាំពេទ្យដូចជាបានលើកឡើងមិញអញ្ចឹងពួកអង់ទីបយូទិកហ្នឹងហើយវៃផលិតផលនេះឲ្យខ្លាំងជាបាត់ហើយបាទនឹងអញ្ចឹងប៉ុន្តែប្រយ័ត្នប្រយែងឆ្លងទៀតណាជាហើយហ្នឹងក៏ប្រយ័ត្នទៅឆ្លងទៀតដែរយើងត្រូវដឹងថាការឆ្លងកើតចេញពីការរួមភេទដោយមិនប្រើស្រោមអញ្ចឹងបើយើងជាហើយត្រូវការរួមភេទអានឹងចាប់ដើមប្រើស្រោមទៅជាមួយដៃគូច្រើនអ្នកនោះណាបើមិនអញ្ចឹងទេឆ្លងមកទៀតជួនកាលអ្នកខ្លះថាអេជាហើយមិនទៀតហើយចុះបើយើងរួមភេទទៀតអត់ការពារវាមិនឆ្លងទៀតណាបាទអញ្ចឹងនឹងផលិតផល5មុខហ្នឹងគឺសំខាន់ណាបងប្អូនក្នុងការជំរុញបង្កើនការផ្សះណាហើយជាពិសេសហ្នឹងគឺសម្រាប់ព្យាបាលជំងឺណែប្រមេះទឹកបាយហ្នឹងហើយគេបានព្យាបាលជាច្រើនរយរាប់ពាន់អ្នកបើគិតទៅច្រើនណាស់រហូតដល់លើច្រើននៃសម្បូរមែនតើសម្បូរជាពិសេសក្នុងកំឡុងពេលក្រោយចាក់វ៉ាក់សាំងកើតឡើងច្រើនជួនកាលជំងឺហ្នឹងបកក្នុងខ្លួនដល់ពេលវាត្រូវវ៉ាក់សាំងកើតមកបណ្ដោយក៏មានដែរណែអាលៀកពងស្វះអាប្រមេះអីហ្នឹងគឺជួនកាលវាមានហើយវាអត់ឲ្យសញ្ញាទេណែឆ្លងមកយូរខែឆ្នាំអត់ឲ្យសញ្ញាទេណាប៉ុន្តែដល់ពេលចាក់វ៉ាក់សាំងគ្រប់កូវីដយើងហ្នឹងស្រាប់តែឡើងមកឯងសឹងតែគ្រប់គ្នានោះសម្បូរណាស់បាទព្យាបាលច្រើនគ្នាបាទវាតាក់តងជួនកាលវារើដោយសារអញ្ចឹងណាបាទអញ្ចឹងឥឡូវខ្ញុំបាទក៏សូមពន្យល់ប៉ុណ្្នឹងហើយបងប្អូនអាចតំណាក់តំណងមកបើសិនត្រូវការដោះស្រាយបើមានជំងឺប្រមេះទឹកបាយព្យាបាលមិនជាអីកំភៃកំប្រួយកំរំបាទកន្លែងណាព្យាបាលមិនជារមរោក្រុមហ៊ុន IBC បាទយើងមានមកកំភ្លេតបងបាទទាំងឱសថក៏មានទាំងផលិតផលក៏មានដែរអញ្ចឹងអាចតំណាក់តំណងមកក្រុមហ៊ុន IBC បាទហើយបងប្អូនអាចទទួលយកចំណេះដឹងតាមរយៈការមើល YouTube ណាបាទ YouTube ហើយ Page ហ្នឹងគឺថាតែមួយ ABC ពលិសុខភាពហើយបានមើលហើយកុំភ្លេចណាកុំភ្លេចជួយ Share តគ្នាផងដើម្បីឲ្យបងប្អូនបងៗដទៃហ្នឹងគាត់ចេះគាត់ដឹងគាត់ស្វែងយល់ផងបាទមិនដឹងថាបងប្អូនបានជួយ Share តដែរអត់ទេបាទសូមសំរុំពោថាជួយ Share តគ្នាព្រោះពេលខ្លះយើង Share ទៅវាជួយដូចជួយដល់អ្នកដែលគាត់ឈឺចឹងដែរព្រោះគាត់ពេលខ្លះឈឺហើយដោះស្រាយច្រើនកន្លែងអត់ចេញវាមិនដឹងទៅរយណាបាទហើយដល់ពេលយើងបាន share ទៅគឺថាគាត់អាចបានដឹងបាទដឹងទៅយើងដូចជួយគាត់អញ្ចឹងណា
បាទអញ្ចឹងនឹងលេខទូរស័ព្ទនឹងមានស្រាប់ហើយមកកំភ្លេណាបើសិនបងបងប្អូនត្រូវការដោះស្រាយប្រឹក្សាយោបល់អីតាក់ទងមកតាមលេខទូរស័ព្ទហ្នឹងបាទអញ្ចឹងសម្រាប់ប្រធានបទជំងឺប្រមេះទឹកបាយខ្ញុំបាទសូមបញ្ចប់ត្រឹមហ្នឹងបាទហើយកុំភ្លេចណាការពារណាដៃគូច្រើនកុំភ្លេចអសោះរឿងការពារហ្នឹងផ្ដាំហើយផ្ដាំទៀតណាបាទអញ្ចឹងសូមជម្រាបលាប៉ុណ្ណឹងជួបគ្នានៅប្រធានបទក្រោយៗទៀតបាទ